ទៅដល់ fan ទាំងអស់គ្នាបាទថ្ងៃនេះពជាមកលេងបាទពូយួនដាក់បាសទៀតហើយនេះថ្ងៃនេះពូជាមកលេងគឺមកលេងផងគឺមកលក់ផងហ្នឹងណាគូយួនមួយគ្រឿងនេះ fan នៅក្នុង YouTube ទាំងអស់គ្នាដូចជា TikTok Facebook ទាំងអស់គ្នាផងដែរនេះពូជាមកគ្រឿងនេះណាពូជាថ្ងៃនេះលក់គូយន្តពូជាធ្វើបាននេះគូយន្តដាក់បាសស្អាតមែនទេនេះពូជាលក់ក្នុងតម្លៃ50000នេះអាចដឹកបានគ្រប់ខេត្តក្រុងនេះនេះពូជាផ្ញើតាមរយៈប៊ុនថាមបើអាចថាត្រូវការកំងទិញអាចតាក់ទងមកពូជាបានតាមលេខទូរស័ព្ទដែលពូជាដាក់ក្នុងវីដេអូផ្ទាល់នេះស្អាតអត់ fan នេះជាលើឲ្យមើលនេះក៏គូយន្តដឹកបាសប្រហែលគ្រាប់ fan មើលមករាប់មើលខ្លួនឯងមើលប្រហែលគ្រាប់មានសាប់មានអកមានមួយឆ្ងាញ់ហើយមានក៏មានម៉ាស៊ីនទៀតនេះម៉ាស៊ីនស្អាតណាស់ម៉ាស៊ីនប្រភេទនេះនេះនេះគោយន្តនេះធំក្រិនដែរនេះបើវែងដូចជាកន្លះម៉ែត្រជាង60អីចុះ60ជាង70ប៉ុណ្ណាប្រវែងមើលភិនភ័ក្រនេះលេងពូជាបិទនេះគឺបិទកៅហើយនឹងផេះបើនិយាយពីសាច់បាសគឺពូជាធ្វើនឹងក្រដាសតែមើមពូជាបិទជឿទៀតនេះបាសក្រដាសយើងណាខាងនេះមានកុំព្យូទ័រទៀតនៅខាងក្រោយនេះផ្នែកខាងក្រោយចាំពូជាលឿមើលខាងក្រោយនេះមើលនេះនេះខាងក្រោយខាងក្រោមនេះទៀតចេះនេះមើលបងប្អូននេះមើលបើបងប្អូនប្រកាសទិញអាចតាក់ទងមកជាបានជាដាក់លេខទូរស័ព្ទមាន Telegram ក្នុងលេខនោះទៀតនេះស្អាតមែនទេសពដង fan នៅក្នុង YouTube ឡើងសុំទិញណែឡានឬក៏គួយយន្តបាសហ្នឹងណាតែដានលក់ដោយសារតែនោះយើងធ្វើលក្ខណៈយើងធ្វើអត់សមមតែថ្ងៃនេះបើជាធ្វើអាប្រភេទមមមអាចទិញអាចយកទៅលេងបានពីមុន fan នៅក្នុង YouTube ឡើងសុំទិញពូជាតែពូជាមិនដានលក់តែនោះខ្លាចយកទៅលេងទៅបានយូរតែថ្ងៃនេះឡាននេះបាសនេះគឺភិនភ័ក្រនេះជឿបណាយើងអាចថាយកទៅលេងបានយើងយកទៅដាក់តាំងមើលយើងលេងណាយើងបនេះដូចពូជាកែងលេងវីដេអូពីកន្លងមកនៅឯងលេងបាសលេងឲ្យលេងគយន្តណានេះនេះអាមួយគ្រឿងនេះពូជាលក់50000រៀលនេះនេះជួយគ្រប់ត្រូលស្នាដៃពូជាផងនេះអានេះឡាននេះពូជាធ្វើដល់ផ្ទាល់ដែរមួយនេះនេះនេះបាទមួយនេះមានពីរគ្រឿងដែរនេះតែអានេះទឹកដៃថាទឹកដៃកូនជាងនេះអានេះនេះតែកូនជាងពូជាតែមិនទៅជាមឹមតែអានេះនោះអានេះអត់លក់បានទេអានេះយើងកិនមកថតលេងតិចតួចតម្លៃតិចតួចតែអានេះនោះគាត់ថាពូជាលក់គឺលក់អាមួយនោះអានោះគឺមឹមតែម្ដងនេះអានេះពូជាបានលេងហើយអានេះពូជាបានបលេងតែអានេះគឺនៅថ្មីចេះនេះនេះនេះបើចង់បានតាក់ទងមកពូជាណា fan នេះនេះមានប្រហែលគ្រឿងដែរយ៉ាត់គេយកអស់ចង់បានតាក់ទងមកពូជាមក។